ធំដោយលេខការពីកំណត់ថ្ងៃលាបលើផ្ទៃមុខនិងម្សៅលាបមុខបំបាត់មុនមុខចំមុខអាចរុយមុខក្រហមផ្សំពីស្រ័យសមុទ្រធម្មជាតិពិតពិត 100% របស់ផលិតផល Green Line ជឿជាក់តែមួយសប្តាហ៍មុខនឹងសស្រស់ថ្លាយ៉ាងម៉េចហើយលោកហរ៉ាបបប្រការណាតាមចឹងលេខបញ្ជាក់ថាសបំព្រះអង្គគឺបង្ហាញពីភាពក្រឡាហលយ៉ាងធំធេងក្នុងប្រទេសក្រាតួតើក្រឡាហលអីលោកហរ៉ាគឺសត្វខ្លានោះតំណាងឲ្យមនុស្សដែលកើតឆ្នាំខាលបងធ្វើគប់ព្រះអង្គនិងផ្ដួលរលំរាជបល្ល័ង្កក្រាតួតើចឹងលេខខ្ញុំប្រាប់ឋានៈណាទេលោកហរ៉ាប្រាប់ក្រាតួអ្នកណាបបព្រះអង្គអ្នកទាំងអស់គ្នាត្រូវរក្សារឿងនេះជាសម្ងាត់សូម្បីតែស្នំឯកដូចច័ន្ទក៏មិនត្រូវឲ្យដឹងដែរត្រាតូរ៉ាតែប្រអោជឿលើអ្វីដែលលោកខារ៉ាទូទីមែនទេកាពីប្រសាជាងជាបានម្ចាស់អូនហើយនេះជាវងយើងគ្រប់ចំនួនជឿជាក់លើព្រះមហារាទូទីមិនដែលខុសទេតែគ្រួសាររបស់លោកស្នាប្រមុខបើជួយដល់កាន់នឹងសុខតែយើងចាំណាទីជារង្វាន់សម្រាប់លោកហរ៉ាដែលធ្វើតាមខ្ញុំខ្ញុំមិនបានធ្វើតបញ្ជានៅម្នាងទេគឺខ្ញុំទូទីតាមចូលលេខតែប៉ុណ្ណោះតែទូជាយ៉ាងណាក៏វាត្រូវនឹងបំណងរបស់ខ្ញុំណាអរគុណណាស់ដែលបានកំចាត់សត្រូវដល់ធំរបស់ខ្ញុំតែហើយប្រមាណតឡងចេះលៀបមើលសិនវាស្អីដូចដុំថ្មសេនាប្រមុខបែកខ្លះក្រតូននាំនាងធ្វើអីឲ្យប្រយ័ត្នប្រយែងកុំឲ្យក្តៅក្រហាយដល់យើងបាទនៅភូមិស្រុកមួយចំនួនហើយប្រជារាស្ត្រក
មានសន្តិសុខទេព្រះអង្គប្រទេសរបស់យើងមានភាពសម្បូរសម្បាយពីយូរលង់ណាស់មកហើយមិនដែលមានរឿងអ្វីកើតឡើងទេតើរឿងនេះកើតឡើងយ៉ាងម៉េចបានលោកអាម៉ាលោកប៉ាប្រងនិយាយកាមថាទេណាប្រមុខបើក្នុងសាក់ពួកដើររៀបច្បាប់ពេញភូមិពេញស្រុកបំចាញ់អំណាចគៀបសកាត់ប្រជាជនមិនខ្លាចបារមីរបស់ព្រះសោះក្រាបទូលពិតមែនលោកអាម៉ាក្រាបទូលព្រះប្រហើនណាស់លោកសេនាប្រមុខបើតើវាពិតជាចង់ក្បត់មែនទេតើព្រះអង្គគិតយ៉ាងម៉េចក្រាបទូលឆាប់ក៏ហៅលោកមន្ត្រីនិងលោកមេតបមកជួបយើងក្រាបទូលព្រះអង្គមកថ្ងៃនេះគឺដើម្បីរៀបផែនការសម្រាប់លោកសេនាប្រមុខពៅតាមព្រះអង្គឲ្យពួកទូបង្គំធ្វើយ៉ាងម៉េចក្រាទូនមានរឿងអីកើតឡើងចេះមើលតើខ្ញុំត្រូវសរសេរសម្បត្តិទៅប្រាប់ទៅតើបានផាន់អូផាន់ចាស់ស្នាមឯងមានតើអីពិបាករកណាស់បងផាន់ឯងនេះឆាប់យកសម្បត្តិនេះទៅឲ្យបងយកជាប្រញាប់ហើយអ្នកតាជាសម្ងាត់កុំឲ្យអ្នកណាដឹងអីសោះក្រាទូស្នាមឯងទឹកចិត្តជួសតែនេះបានជុំមុខប្រស្អាតទៀតហើយម្នាក់ឯងអេមនិតស្មាតថាអ្នកមនាងចេះភាសាឆ្កែដែរណោះទៅបកសួរដេញដោលសុនតនីជាមួយឆ្កែឬក៏ប្រនាងជាប្រហែលអ្នកនាងឲ្យខ្ញុំដឹកនាងវាទៅចូលមកគុំទៅប្រដៃជាមួយវាអីតើអីល្អីខាងដៃគ្មានទេគឺសម្បត្តិសម្បត្តិស្អីញ៉ាំអានឆាប់ចូលទៅយកមកយើងប្រហែលណាសំបីតែមនុស្សរបស់យើងក៏អាចហ៊ានប៉ះពាល់ដែរយើងគ្រាន់តែចង់ដឹងថាវាជាសម្បត្តិស្អីពាក់ព័ន្ធអីនឹងអ្នកនាងដែរតែត្រូវចង់ដឹងរឿងផ្ទាល់ខ្លួនគេនាងផាន់ឆាប់ទៅខ្លាំងសិនចុះនាងផាន់បាក់ស្លាប់ចិត្តអស់រត់ហើយនឹងមិនដឹងខ្លួនទៀតស្នំអាយឲ្យយកសម្បត្តិមកជួលលោកសេនាប្រមុខជាសម្ងាត់ការសម្ងាត់អីបានឯផាន់ឯងទៅវិញចុះចាលោកសេនាប្រមុខអញ្ចឹងខ្ញុំលាសិនហើយបងឯងឲ្យខ្ញុំផាន់មកមានការអីប
ានផ្ដោតដំណឹងមកយើងថាអញមានគំនិតចង់បះបោងដោដឹកបេហ្វាយប័រអ្នកឯកទេសបំបត្តិជំងឺទល់លំមុខនិងសម្អាតជាតិពុលពីក្នុងរាងកាយរបស់ហាងបរាំងសុភីទូរស័ព្ទលេខ